ส่งจมริบสู้ดอตุสนิกโจนในใต้แต่ตามด่านตุสนาปอมเองกันล้านนั่นเลยบันไดสกุลยูทูบออกเรียพองได้จอนังเตถ้าตากลับพนมเป็นกราวน์มากัดล้างในคำชนะหน้าหายคลับนี้บานชนะลีกัมปูบนมันดองหายคลับนี้ตัวบานเพียบจุกใจเอาไว้คละในครั้งเลยชาอันตรายจิตพองได้ไอ้เหล่านี้ยมนึงนอมเนี่ยออกเนี่ยตื่นดังอัมปีประวัติคลาคลาแต่เดิมคลับพนมเป็นกราวน์ได้จึงคลับจุกใจมวยในครั้งประเทศกัมพูชีហើយក៏ជាក្លឹបដ៏ធំមួយផងដែរសម្រាប់ប្រទេសកម្ពុជាយើងនៅក្នុងវិស័យបាល់ទាត់ក្លឹបភ្នំពេញក្រោនបង្កើតឡើងនៅក្នុងឆ្នាំ2001ពលគឺបានមួយឆ្នាំបន្ទាប់ពីសហព័ន្ធក្លឹបបាល់ទាត់ជាតិកម្ពុជាបង្កើតលីកជាថ្មីឈ្មោះដំបូងរបស់ក្លឹបភ្នំពេញក្រោនគឺឈ្មោះថា Smart United ព្រោះថាការដាក់ឈ្មោះ Smart United នេះព្រោះក្រោមការគ្រប់គ្រងឧបត្ថម្ភដោយក្រុមហ៊ុន Smart បន្ទាប់ពីបានបង្កើតបានមួយឆ្នាំនៅក្នុងឆ្នាំ2002ជាឆ្នាំដែលក្រុមជោគជ័យខ្លាំងគឺក្រុមបានឈ្នះនៅតំណែងជើងឯកលីកកំពូលកម្ពុជាជាលើកដំបូងជាប្រវត្តិសាស្ត្ររបស់ក្លឹបផងដែរនៅក្នុងឆ្នាំ2005ក្លឹបនេះបានដូរឈ្មោះទៅជាក្លឹប Hello United ដោយមានការឧបត្ថម្ភផ្ទាល់អំពីក្រុមហ៊ុន Hello ដូច្នេះបានជាឆ្នាំ2015នេះគឺបានផ្លាស់ប្ដូរឈ្មោះទៅជាក្លឹប Hello United ដល់ឆ្នាំ2006បានដូរឈ្មោះទៀតទៅជាភ្នំពេញ Ground ព្រោះការដាក់ឈ្មោះនេះគឺតំណាងឲ្យរាជធានីភ្នំពេញហើយក្លឹបក៏ជាក្លឹបដែលមានទីតាំងស្ថិតនៅក្នុងរាជធានីភ្នំពេញផ្ទាល់តែម្ដងដល់ឆ្នាំ2007ក្លឹបគឺបានរួមគ្នាជាមួយនឹងក្លឹបមួយទៀតដែលមានឈ្មោះថាខ្មែរ Empire ហើយក៏បានកែឈ្មោះដាក់ទៅជាភ្នំពេញ Empire ជំនួសវិញហើយឆ្នាំនោះក៏ជាឆ្នាំដែលក្រុមភ្នំពេញអផាយអឺនឹងបានលេខ3នៅក្នុងលីកកំពូលកម្ពុជាទៀតផងនៅក្នុងឆ្នាំ2008គឺជាឆ្នាំជោគជ័យមួយហើយក៏ជាឆ្នាំដែលគេកត់ទុកក្នុងប្រវត្តិសាស្ត្របាល់ទាត់របស់កម្ពុជាដែរដោយក្លឹបបានឈ្នះ2ពានក្នុងពេលតែមួយគឺពានលីកកំពូលកម្ពុជានិងពានអគ្គសនាបតីតេជោហ៊ុនសែនចុងឆ្នាំដដែលក៏បានកែឈ្មោះទៅជាភ្នំពេញក្រោនដោយមានការឧបត្ថម្ភធំពីកាស៊ីណូក្រោនដូច្នេះក្លឹបភ្នំពេញក្រោននេះគឺបានដូរឈ្មោះដោយមានការឧបត្ថម្ភធំពីក្លឹបពីកាស៊ីណូក្រោននៅក្នុងឆ្នាំ2009ក្លឹបបានឈ្នះនៅពានសម្ដេចនៅក្នុងឆ្នាំ2009រដូវកាល2010និង2011ក្លឹបបានគ្រងនៅតំណែងជើងឯកលីកកំពូលកម្ពុជាចំនួន2ឆ្នាំជាប់គ្នានិងឆ្នាំ2014-2015ក្លឹបក៏ឈ្នះនៅតំណែងជើងឯក2ឆ្នាំជាប់គ្នាម្ដងទៀតហើយសម្រាប់ឆ្នាំ2021ក្លឹបក៏បានឈ្នះនៅតំណែងជើងឯកម្ដងទៀតដូច្នេះសម្រាប់ក្លឹបភ្នំពេញក្រោនគឺជោគជ័យខ្លាំងនៅក្នុងលីកកំពូលកម្ពុជាគឺបានឈ្នះច្រើនដងហើយជើងឯកសម្ដេចក៏បានឈ្នះចំនួន2ដងដែរដូច្នេះគឺនៅក្នុងប្រទេសកម្ពុជាគឺមានតែក្លឹបភ្នំពេញក្រោនប៉ុណ្ណោះដែរក្រងនៅតំណែងជើងឯកច្រើនជាងគេតាក់តងទៅនឹងឋានៈយុវជនវិញក្លឹបនេះបានបណ្ដុះស្នាយុវជនគ្រប់ឈុតតែម្ដងមានចាប់ពីអុយ13ឡើងហើយក្លឹបគឺបានផ្ដល់ការស្នាក់នៅដូចជាការអប់រំទៅដល់យុវជនទាំងអស់នោះហើយក្លឹបគឺជាក្លឹបដែលជោគជ័យនៅខាងបណ្ដុះខាងយុវជនក្លឹបភ្នំពេញក្រោនមានកីឡាឋានខ្លួនឯងគឺកីឡាឋាន OSN ដែលកសាងឡើងនៅក្នុងឆ្នាំ2015ហើយអាចຕົកអ្នកទស្សនាបានចំនួន 6,000 អ្នកនេះគឺជារឿងរ៉ាវខ្លះៗតាក់ទងទៅនឹងក្លឹបភ្នំពេញក្រោន
อกุนสำหรับการตามดานตัวสนาหายบาเมียนกาเข้าชกองหรือเข้าตรองนาเมตาคันแต่เพยตกชมบาทพอมได้สมอกุนสมกรุปลี